សួស្តីអ្នកទាំងអស់គ្នានេះសង្ក្រាននៅព្រែកឯងនៃទិដ្ឋភាពសង្ក្រាននៅព្រែកឯងយើងហ្នឹងនេះទិដ្ឋភាពសង្ក្រាននៅព្រែកឯងនេះជាវីដេអូសង្ក្រានព្រែកឯងហើយស្អែកហ្នឹងមានការប្រគំតន្ត្រីហើយប្រហែលជាមនុស្សច្រើនណានេះគ្រាន់តែជាការរៀបចំមានច្រើនបកគេដែរដោយខាងវិទ្យាល័យព្រែកឯងគឺដោយសិស្សសាលាអ្នករៀបចំ